បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទឥឡូវថ្ងៃនេះគឺខ្ញុំនាំមកនៅឡានមួយគ្រឿងទៀត Camry XLE បាទ XLE ពណ៌ប្រផេះមកជម្រាបជូនបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺឡាននេះគឺឡានស្អាតមែនទែននិយាយពីសាច់ដែកណាមកសាច់ដែកម៉ាស៊ីនប្រអប់លេខគឺស្អាតអត់មានកន្លែងទាស់ទេបាទមកក្រោយគឺអត់បុកអត់ប៉ះទេម៉ាស៊ីនអត់មានហៀរប្រេងអត់មានធ្លាក់ហើយទេបាទអត់មានហៀរប្រេងអត់មានធ្លាក់ហើយមកអេមកបងប្អូនហើយឡាននេះគឺបានបំពាក់កាសរួចហើយបាទនេះខ្ញុំស៊ីនវាដែលខ្ញុំថតជូនបងប្អូនមើលបាទខាងស្ពល់ខាងឆ្វេងកណ្ដោផាវាខាងស្ដាំកណ្ដោផាវាដែរកំ ple ផាវាតែម្ដងអញ្ចឹងបើសិនជាបងប្អូនចង់បានឡានតម្លៃធូរថ្លៃបងប្អូនខលទៅអ្នកតំណងមកជាមួយនឹងលេខទូរស័ព្ទបាទខលមកបងប្អូននឹងទទួលបាននូវតម្លៃយ៉ាងពិសេសមួយបាទឡាននេះកំពុងតែឆេះបាទខ្ញុំកំពុងតែបិទឆេះវាហើយអញ្ចឹងឡាននេះស្អាតមែនទែនណាបងប្អូនណាស្អាតបាទហើយបើសិនជាបងប្អូនគិតថាពណ៌ហ្នឹងបងប្អូនអាចទទួលយកបានបាទពណ៌ហ្នឹងបងប្អូនអាចទទួលយកបានបងប្អូនអាចខលមកនេះដបូលនេះគឺដបូលស៊ីនផាវាតែម្ដងបើសិនជាធ្លាប់បុកឬធ្លាប់ប៉ះដបូលហ្នឹងគឺត្រូវធ្វើបាទបើមិនត្រូវធ្វើទេគឺត្រូវដូរបាទបើសិនជាបុកណាបុកគឺខ្ទេចដបូលហ្នឹងគឺត្រូវមុនគេហ្មងរងការប៉ះទង្គិចខ្លាំងជាងគេបើសិនជាវាបុកហើយធ្នឹមពីខាងមុខនេះគឺវាត្រូវខ្ទេចដូចគ្នាត្រូវវាចឬមួយក៏គេត្រូវធ្វើថ្មីបើធ្វើថ្មីយើងឃើញស្នាមគេតោននៅពីខាងក្រោមបាទឃើញគេតោននៅពីខាងក្រោមអញ្ចឹងយើងនឹងដឹងថាឡានហ្នឹងវាប៉ះធ្នឹមមុខបើសិនជាប៉ះហើយគេសក់តកៀកចោលអាហ្នឹងក៏យើងដឹងដែរបាទហើយនេះកង់បាទកង់វាគឺថ្មីទាំង4គ្រាប់ហ្មងកង់ហើយចំណែកខាងបូមវាគឺបូមប្រេងបាទបូមប្រេងអញ្ចឹងបូមប្រេងបែកទៅយើងចាក់អស់តែ12000គឺស្អាតវិញបាទហើយខាងក្នុងវាស្អាតបងប្អូនខាងក្នុងវាស្អាតនេះទឹកថ្នាំវានៅស៊ីនច្រើនបាទនៅស៊ីនរហូតដល់ 85% នោះបាទហើយខ្ញុំបាត់ផ្លាកលេខបាទបាត់ដំបង 2B បាទបាត់ដំបង 2B XLE អត់បើកដបូលទេបាទពងមាន2បាទហើយចំណែកខាងយ៉ាន់ស្អាតកង់ថ្មី4គ្រាប់សាច់ដែកមុខក្រោយអត់បុកអត់ប៉ះបាទឥឡូវបងប្អូនមើលពីខាងក្នុងម្ដងមើលពីខាងក្រៅសិនឥឡូវចូលដល់ក្នុងហើយបងប្អូនណាបាទកៅអីចុចទាំងសងខាងបាទទ្វារស៊ីនហ្វវីបាទនេះគេហៅទ្វារស៊ីនក្នុងស្អាតដូចគ្នាបងប្អូនណាក្នុងស្អាតណាស់បាទក្នុងពណ៌ហ្នឹងមញ៉េស៊ីនបាទមញ៉េស៊ីនអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានឡានធូរថ្លៃបាទឡានធូរថ្លៃបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមហ្នឹងមកបងប្អូននឹងបាននៅតម្លៃធូរថ្លៃព្រោះឡាននេះវាមិនសូវថ្លៃប៉ុន្មានទេព្រោះឡានវាអត់សូវត្រូវពណ៌អញ្ចឹងណាបើសិនជាឡានត្រូវពណ៌ឡានពណ៌សពណ៌ស្ករពណ៌ទឹកប្រាក់អីវាចូលដល់12000ជាង HLE ណាបងប្អូនណាប៉ុន្តែនេះសម្រាប់ឡាននេះគឺមិនដល់ថ្នាក់ហ្នឹងទេគឺធូរថ្លៃមែនទែនបងប្អូនខលមកលើមកបងប្អូនណាឃើញវីដេអូហ្នឹងហើយខលមកភ្លាមមកដើម្បីទទួលការណាត់មើលឡាននេះក្នុងខេត្តបាត់ដំបងបងប្អូននៅក្នុងទីរួមខេត្តបាត់ដំបងជាងនឹងឯងបាទ
បងប្អូននៅខេត្តឆ្ងាយឆ្ងាយក៏អាចមកមើលបានបងប្អូននៅក្នុងខេត្តបាត់ដំបងក៏អាចមកមើលបានទាំងបងប្អូនអ្នកទិញយកទៅលក់បន្តទាំងបងប្អូនអ្នកយកទៅប្រើប្រាស់ក៏អាចណាត់មើលនៅឡាននឹងបានដូចគ្នាបាទណាត់មើលបានដូចគ្នាបាទនេះគឺជាសម្រាប់បាំងនៅពន្លឺថ្ងៃចាំងពីខាងក្រោយឲ្យតែ HLE គឺមានអានឹងទាំងអស់បងប្អូនបាទនេះលេខតួពវាបាទហើយទ្វារស្អាតក្នុងស្អាតក្រៅស្អាតទឹកថ្នាំនៅសល់ប្រហែលហ្នឹងដូចជាខ្ញុំថតជូនបងប្អូនមើលអញ្ចឹងគឺនៅសល់ប្រហែលហ្នឹងគឺស្អាតប៉ុណ្ណឹងណាបងប្អូនណាបាទឯកសារគ្រប់បងប្អូនឯកសារគ្រប់ឈ្មោះម្ចាស់ដើមឯកសារឈ្មោះម្ចាស់ដើមបងប្អូនណាបាទបងប្អូនខលមកមកឡានស្អាតសាច់ដែកមកក្រោយធានាជូនបងប្អូនគឺអត់បុកអត់ប៉ះអត់កលាប់អត់កាត់តទេបាទបុកកលាប់កាត់តជូនសិហុយបងប្អូនទៅវិញបាទនឹងជូនសិហុយបងប្អូនទៅវិញហើយនឹងលើកទឹកចិត្តបងប្អូន100ដុល្លារពីលើនឹងទៀតកុំឲ្យបងប្អូនតែថាខ្ញុំថតមកហើយនិយាយកុហកបងប្អូនអញ្ចឹងណាចង់បានបងប្អូនមើលអត់អញ្ចឹងទេបងប្អូននេះគៀបាទបំពេះគៀរួចហើយអញ្ចឹងអត់អញ្ចឹងទេអញ្ចឹងបើសិនជាបងប្អូនអាចចំណាប់អារម្មណ៍បងប្អូនមើលមកបាទហើយចុងក្រោយនេះសូមអរគុណចំណាសម្រាប់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះឬចូលចិត្តឬក៏មិនចូលចិត្តអីក៏សូមអធិស្ឋានឲ្យផងបាទសូមអរគុណសូមជម្រាបលា